ៃទៅទេមានតែស្រីណានេះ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 ណាទុកទុកចាំមើលឯងកាត់យ៉ាងម៉េចបានណាក្រាស់ឯងប្រកាសជាងប់ដូចតែមុនអត់ប្រឹងទេមកប៉ុណ្្នឹងចេះតែមិនបានតើណាកាត់កើតបើយ៉ាងហ្នឹងនេះមុខតែងាប់ដដែលងាប់ហ្មងណាមកចៃល្បងតើប្រឹងមើលឲ្យដែរទៅកាត់សក់អត់គួរងាប់ដដែលអូយមិនទៅមិនទៅទេអដល់ស្អាតគ្រៀមណាអត់មានងាប់អីសោះណាអាដល់ចឹងស្អាតគ្រៀមនេះដល់កាត់ចឹងឲ្យស្អាតដល់ហើយនេះលោកប្តីស្អាតម៉េចអូយស្អាតស្អាតកុំងាកកុំងាកកុំងាកវាសັດឲ្យដល់ស្ងៀមទៅលោកប្តីស្អាតម៉េចអានក្បាច់គួរអញគួរសម្រាប់ឲ្យចោលនេះលោកកុំឲ្យឲ្យបជាអញហេចុះកុំងាប់ដែរប៉ណ្ណេះដល់ស្អាតឯងមកដល់ឲ្យយើងវាយអញអត់ឲ្យលើកុំឲ្យទៅងាប់ខ្ញុំឡាប់ទៅអូក្បတ်លើលោកចាស់ឯងខ្ញុំទៅប្រកែកឯកោទុកប្តីស្អាតមែននេះស្អាតទៅនេះអើលោកចាស់មិនបាត់ទៅវិញលោកស្អាតមែនអូយស្អាតណាមកកាប់អញមកនេះនេះនេះយកមាសប្រាក់ទាំងឡាយមកឲ្យគេហាឲ្យលើគេធ្វើជាកូនម្សាលរបស់យើងអូកូនក្រុមយើងណាឲ្យឯងចេះអត់តាមខ្លាចអ្នកដែលមកមុនសុខតែបជាយើងទាំងអស់ខ្លាចឯងមកដល់វិញវាយអញប្រអញនឹងតែបងអើបងអញនៅអត់ស្គាមគីកកាណាកាត់បានមកនិយាយទៅខុសអាកដុយវិញវាហ៊ានមួតវាមកនិយាយមួតនោះក៏មួតបន្តិចហ្នឹងតែលោកក៏ហ្មងតែឲ្យតែមានប្រាក់បានហើយលោកមួតលោកម្ចាស់ចាប់ឲ្យទៅគេហ៎មិនបិទកៅកោនៅក្នុងឯងមកបងគេស្វិតចិត្តបងឯងទុកខ្លួនយូរក៏អត់មានចិត្តទឹកឯងផឹកទៅសមោជ